សីរាអឺមែនតាឡាងតាមពិតខ្ញុំហើយនឹងសីរាក្រងតែជីវិតល្អនឹងគ្នាហើយអត់មានអីទាំងអស់ហើយម្យ៉ាងទៀតខ្ញុំក៏អត់ចង់ធ្វើបាបចិត្តគាត់ដែរហើយខ្ញុំដឹងថាឡាងឯងពងគិតអីណាអញ្ចឹងជួបគាត់